កូនអូខេត្រឡប់មកទៅវិញខ្ញុំក្នុងអេពីសូតទី7នៃប្រអាឡិចខេអាប់ដេតថ្មីរបស់យើងតោះតទៀតចំអុយបាយវ៉ាន់ឯងពេញឡុងណាមានពាក់ស្នាប់ដៃផងទៅត្រាស់ណែណយវ៉ាន់ដៃឯងបោះទៅពីទៅពីដល់ងួយបោះបោះអាផ្លូវទៅខេវនេះអូផ្លូវទៅខេវឬក្រោយតាហើយនៅតាដាក់អ៊ីនមកអ៊ីនអ៊ីនហ្វណលតារាវេលនេះអពិនមើលជប់បុកបុកបុក defense សិនណាយក defense សិនណា strength អត់តន់នេះយក defense ដល់ level 10អឺ counter attack van ណា enemy attack you 3 second យូនិត attack will encrypt 50% ម៉ែបន្ថែម attack ជប់អឺណែណែមាន100%អូកប់សារីរីរីហើយចាំបើក video ចាំថា up defense ឲ្យតាន់ហើយអីហើយអីចុំយកអ៊ូចែកស្នាប់ដៃចែកពេជ្រទៀតចុំញាក់សាច់យីគេចែកអីចែកអីយើងគេអាគេណាមៀតអាបងស្អាតទៅឯងបងទៅអមហ្វធូន3ហ៎ប្រូអាដឺប្រូគេហ្វធូននេះគេហ្វិកអេកខ្ញុំមានហ្វធូន3ហ៎ហ្វិកលេសឲ្យបានហ្វិកអេកបងក៏ហ្វធូន3ដែរមកដល់ហើយវិញមកដល់ជ្រាបចូលជ្រាបជ្រាបជ្រាបចូលចំហាយចំហាយនេះប៉ខៀវខៀវអឺដែកអាយកអស់មកបានដែកអីខ្ញុំកាលទៀតគេអាខៀវខៀវណៃគេអាខៀវខៀវចំហាយខៀវអើយលោតមកអើយញ៉ែញ៉ៃណាបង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 មើលមកនឹងបានអាហ្នឹងមកដល់នឹងបានហ្នឹងបាននេះចំយកហាមឺពេជ្រទៀតអូកប់សេរីគេហើយគេគេសិតហាមឺពេជ្រអាឲ្យគេជីកតាលឿនជាងណាយើងហាមឺដែកនឹងពណ៌ក្រហមពណ៌លឿនចុះខៀវនៅដល់ខៀវនៅអូខេបងក្រហមឯណាមិនតន់ដល់ខៀវអើយជីកជ្រៅដល់កោអើអាយon that thing when in the make you for base can attack will increase by 50% and my base can choose អូយើងដាក់វាទៅណាយកដែកទៅទុកមិនមកយកដែកទៅធ្វើ beacon ក៏បានដែរមាន fortune ដែរណែណាគេ load មកប្រយ័ត្នងាប់វិញចុះមួយក្រក់ទៀតប្រមោទអើយវេទនាណាវៃមើលជប់មកមកដល់ហើយនេះជីកយកអាខៀវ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 យកអាខៀវខ្លះអាក្រហមខ្លះយកអាខៀវមកស្តេកអាក្រហមមកស្តេកមកយ៉ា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 យ៉ៃអឺស្អីគេនោះអូយអឺអើហើយធ្វើស្អីអើយអ្នកណាគេធ្វើអីមែនខ្ញុំទៅវាយទៅវាយអាបកូលនោះមែនខ្ញុំច្រឡំផ្ទះវាមកដៃអើយតាណេមែនណាតើបានងាប់តើបានអើយលោកថាថាវគ្គហ្នឹងបើក្បាលមកអត់ងាប់ទេឥឡូវងាប់ទៀតងាប់ប្រវាក់មកអាបើក្បាលមកងាប់បើក្បាលមកងាប់អត់ជុលទេបងអើយដល់កោឲ្យមើលអីវ៉ាន់អីវ៉ាន់មើលអីវ៉ាន់អីវ៉ាន់ញ៉ែអញ្ញៃដល់កោចេះតែមានហើយលោកអើយបងបងបងអីអ្នកបងបងត្រាដីក៏យកដែរយកឲ្យទាំងអស់ណាអីក៏យកដែរមើលយើងយើងយកតាបានយើងមកនេះបាត់បាត់ស្បែកជើងបាត់ស្បែកជើងបាត់ក្បាលបាត់ដាក់ខោបាត់អាវអឺសំណាងអត់បាត់កំភ្លើងហ៎បាត់កំភ្លើងមិញអឺបាត់ភិកអេកភិកអេកវើយភិកអេកបាត់កំភ្លើងបាត់អាមើភិកអេកហ្វឺធូនមិញណាអាមើតែមិនអឺចេះតែមានហ្មងហ៎អឺចង់និយាយចេះអឺបោះហើយនឹងកំភ្លើងបោះភិកអេកអាភិកអេកភិកអេកអាណាភិកអេកអាហេឡូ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 ម៉ៃកំភ្លើងកំភ្លើងអត់សំខាន់ទេសំខាន់បាត់ pick x ឲ្យ pick x មួយអានេះណែណែកំភ្លើងកំភ្លើងហើយអីគេណែដែរយកកំភ្លើងខ្លួនឯងនោះបោះទៅក្រុមជើងមួយឯងកដាប់ដៃនៅដែរអឺ pick x បងនៅណា pick x ហ៎អេបាត់ pick x pick x ហ្នឹងខ្ញុំ pick x ពេជ្រ photo របស់មកឲ្យលឿនបោះមកវិញឲ្យលឿនអ៊ីចង់ស៊ីដាច់ pick x គេអេអើបានហើយប៉ណ្ណឹងបានហើយកុំញ៉ៃញ៉ៃបាត់ផ្ទុះងាប់រេតខ្លាចដៃហ្មងអាអើយអោអោហេឡូបងខ្លាចដៃហ្មងឯងអីណាឲ្យបងមកនៅណាបោះមកអាមែនអានេះអូអានេះអូអត់ឆេនណាអត់ឆេនបងបងហ่าអានេះឆេនតាឆេនមែនបងបងអស់ហើយណាតំតំលើខ្វល់ហើយអត់ឆេនអស់ទៅបោះយើងអត់ channel តែបោះគេ channel នឹងយកដែរអូច្រឡំមួយបងត្រាមកទៅអូមិនងាប់ទាំង3មែនយើងក្រាស់3អូអញ្ចឹងផ្ទុះមួយងាប់បងអស់គ្នាអូខេកែចាំមួយទៀតហើយនេះមានមួយទៀតតែនោះនេះគេចោអញ្ចែ
អាហ្នឹងគេជីកគេមានរបៀបគេយកអូនឯងទៅម៉ាញឲ្យផ្ទុះអីណាអាមកពេជ្រប្រប់អីគេខ្ញុំអត់សិនលឺវ៉ាញ់និយាយហ្នឹងទៅតឡាលឺអីគេត្រាមែនខ្ញុំគាត់លឺគាត់ដាច់ដាច់ដាច់អូត្រានិយាយរឿងដាច់ដាច់ហ្នឹងហើយដេកដេកដេកអបាដេកអបាអឺបានមួយទៀតហើយប៉ណ្ណេះបានមួយទៀតហើយជីកយកមួយទៀតសិនមកខ្ញុំបានពកឃីវណែហាមហាមវាយហាមវាយវាផ្ទុះងាប់ហ៎អឺអូខេមិនស្អីអូខេបានពកខោស្អីធ្វើម៉េចលើនេះធ្វើម៉េចងំយើពកអាឈឹមហឺអឺហឹបាត់ខោបាត់អីមិនដឹងប៉ៅតណាទេអែរើនឹង server ទេនេះមិញហឹមទៀតអាម៉េចទៀតហើយនឹងបន្ទាប់ពី server កោមកវឹកឲ្យឥឡូវមកវិញហីយូរក្រនបាទហែកោឡើងមកវឹកឆ្អែតបើវាប្រើកំភ្លើងកុំវាយប្រើកំភ្លើងប្រើកំភ្លើងកុំប្រើលោហៈដាច់ក្តោយពេជ្រក្តោយកុំប្រើប្រើអត់កើតទេឆ្លងខ្ញុំមិនមានកំភ្លើងបាញ់ហ្នឹងសម្បាច់ចាថ្មថ្មបងថ្មអ៊ីដេបេសអត់ដៃទេបើថាអត់កំភ្លើងអឺអាកន្លែងអត់អត់មានតែរកំភ្លើងរកអីផងមកតែអីមកនឹងសិនមិនម៉េចគឺរកកាឡេតហ្នឹងឲ្យបានមើលកាឡេតត្រូវការកាឡេតត្រូវការអាត្បូងថេឡេស្កូបនេះអាហ្វរ៉េបលហើយនឹងត្បូងថេឡេខនិយាយថាឥឡូវតារោសិនលឺខ្លាំងម្ល៉េះគេហៅហ៎ឬលឺដាច់បងលឺត្រានិយាយដាច់បងត្រាលឺដាច់ទេមែនវាមែនអត់ឮវាឮតែវាឮដាច់ហ៎ជិះអានេះយកទុកឲ្យហើយជិះអានេះយកទុកឲ្យហើយផែជិះមានប្រយោជន៍អូខេអាណាអាត្បូងសអាពលឺពណ៌សដែរសម្រាប់បាញ់ផ្ទុះអាកាប់ងាប់3នាក់មុនហ្នឹងអាហ្នឹងតាចាំមកផ្លេចមកអាណាអេស្កេនស្អីចូលមកស្កេនចង់ copy រុកខ្ញុំយកទៅចឡងមែនចំបងមកដល់ទីតាំងរបស់វានេះយើងត្រូវដើររកអឺនេះដល់មនុស្សយន្តណាអាមនុស្សយន្តវាអាយ៉ាដងចិនស្អីគេបានដងចិនហ្វ្រីទៀតអីណោះបានដងចិនហ្វ្រីកុំយកនេះទុកទៀតហ្វ្រីដងចិនអាហ្សอมប៊ីជីចោលបានអានេះមួយបានអាស៊ីម៉ូមួយដើមបានដល់អាកន្លែងស្នាក់នៅរបស់វានេះនឹងអូនេះជួបអីកៀងអាវាមិនវាដូចកង់ជាមួយនឹងអានេះឯងដល់កោះហ្មងចុះមកណាគេស្រូបមកវិញហើយមកវិញហើយមើលចុះក្នុងនេះសាក់មើលអូអានេះដូចផ្ទះយេស្អីគេអា level ងាប់អា smithing table ទីអានោះ level 20ក៏ធំហ្មងមាន anvil ខ្ញុំវាយអាចប់ច្បាក់បងវាយវាបានច្បាក់វាយអាតោងច្បាក់ឡើងលើហ្នឹងមែនហ្នឹងអាចប់ច្បាក់ scaffolding ហ្នឹងបងឡើងមកលើអានេះដូច block ស្អីអានេះមើលទៅដូចស្រៀងដែកតែមិនមែនដែកទេ no វិញដល់ block អីទេនេះហ៎ពាក់គេផើផ្ទុះឡាប់អើយចុំស្អីគេអូលាក់របស់នៅក្នុងនេះចុញមកយកលឿនមេះបោះយកអានឹងយកថៃអូយកលឿនដូចទៀះខ្លាចដៃអាបានគេស្មោដល់អខនោះអត់បានផងរៀងរោករាក់មែនអីយ៉ាអូបងឲ្យខ្ញុំឃើញដូចកន្លែងគ្រឿងយន្តមួយបងកន្លែងគ្រឿងយន្តចិត្តហ្នឹងឯងខែវប៉ុណ្ណឹងឯងដើរអាគ្រឿងយន្តនេះអាគ្រឿងយន្តចាប់ហ៎ឯងឃើញខ្ញុំចុះមកគេតាឡើងទៅមើលតាតេណឃើញមានអីហ៎
អត់ឃើញមាននេះផងអើតាណាអស់បាត់នេះឡើងមកលើនេះអញ្ជួយយកទុកលំអានេះទុកស្អីគេហ៎អានេះនេះមើលជីកសាក់ទៅជីកសាក់ទៅដូចឆក់អាបើទីទៅហូតនឹងទីខ្ញុំមកតែអត់ទៅទៅពីនឹងវល់មកទៅងល់អើសាក់អូនឯងដោះក្អាកដែកទៅបានលេងបទីអញ្ចឹងហ៎នៅតែបន្តិចអញ្ជួយក្អៅដៃក្អៅដៃក៏នៅមានស្នាប់ដៃប្រើលោហៈដៃនេះដល់ដៃមិនទៅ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 ដេកនេះវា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 ទាញតែម្ដងវាទាញតែមកនិយាយទៅអូវាឆក់លោហៈវាឆក់ដៃហ្នឹងអូនេះបងបងឃើញអានោះមួយដល់តាអីចង់អូសតាណាអេអេដេញបាញ់ហើយដល់ងាប់ហ្នឹងហើយចង់រត់ទៅណាហោនេះមានលបងាប់តែគេតែគេវើវើស្លេសអត់មានតម្លៃតែគេអាបោះអត់មានតម្លៃមួយអាអាម៉ាស៊ីនវានៅណាវៃអាមេវាអូមេវាតតឃើញបងមេវាឈ្មោះអីដឹកអាណូតនោះដឹងឆេណូតបាញ់យូមកអឺអេអេអេងប់ងប់អើធ្វើស្អីបានវាប្រប៉ុណ្ណាណៃរត់មកនោះអត់ទេមាញ់មាញ់ពងវាយអាណូតតែទៅពេលទៅចេញអូនោះចេញទៅម៉ែតម៉ែតម៉ែកណេត្រូននោះឈ្មោះវាកាប់វាអាណូតហើយមាញ់កាប់ឲ្យត្រូវចឹងណាហងអើ